សូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Darby Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យព្រឹត្តរឿងមមនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់យេស៊ូគ្រីស្ទ ព្រមទាំងយកស្រេចជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាកិត្តិបុរស័ក្តិផងដែរដូច្នេះសូមក្របអញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដោយតទៅ ព្រះគម្ពីរកិច្ចការចំពោះ8ខ1រហូតដល់ខ26នៅក្នុងចំពោះ8បាវជនាមានចំណងជើងថាលោកសอลជាមេឬពួកបៀតប៊ីនក្រុមជំនុំពួកអ្នកជឿបាយខ្ញែកគ្នាលោកភីលីបធ្វើទីបន្ទល់ក្រោយលោកស្តេហ្វានទទួលមរណភាពដំណើររឿងលោកស៊ីម៉ូនជាមេថ្មបលោកភីលីបនឹងសាសអេទីអូពីមួយរូបនៅក្នុងចំពោះ8រហូតដល់ចំពោះ12គឺជាវគ្គទី2នៃការព្រះគម្ពីរកិច្ចការ យើងបានចែកព្រះគម្ពីរកិច្ចការទៅតាមសេចក្តីបង្គាប់របស់ព្រះអម្ចាស់យេស៊ូវដែលទ្រង់មានបន្ទូលនៅក្នុងព្រះគម្ពីរកិច្ចការចំពោះ1ខ8ព្រះអម្ចាស់យេស៊ូវបង្គាប់ដល់ពួកសាវកឲ្យធ្វើទីបន្ទាល់នៅទីក្រុងយេរូសាឡិមស្រុកយូដានិងស្រុកសាម៉ារីនៅក្នុងជំពូក7បញ្ចប់ដែលព្រឹត្តិការដែលមានប្រយោជន៍សម្រាប់ក្រុមជំនុំរបស់ព្រះយេស៊ូវមានបរិស្សពីរនាក់ដែលមានអทธิពលយ៉ាងខ្លាំងទៅលើក្រុមជំនុំដំបូងបង្អស់ បារោវៃគ្មៃមួយរូបមាននាមថាលោកស្ទីហ្វានដែលត្រូវជាចាស់ទុំរបស់ក្រុមជំនុំនៅទីក្រុងយេរូសាឡិមលោកព្រមឲគេប្រហារជីវិតមុនគេបង្អស់នៅក្នុងរាជរបស់ក្រុមជំនុំបារោវៃគ្មៃម្នាក់ទៀតគឺជាសមាជិកគណៈដឹកនាំក្នុងក្រុមផារ៉ាស៊ីដែលមាននាមថាសុលមកពីទីក្រុងតាសសលោកសុលជាមនុស្សដែលទទួលខុសត្រូវក្នុងការប្រហារជីវិតលោកស្ទីហ្វានឥឡូវនេះយើងនឹងពិចារណាអំពីលោកសុលជាមេលើពួកបៀតបៀនក្រុមជំនុំពួកអ្នកជឿបែកខ្ញែកគ្នា ក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ1នៅថ្ងៃនោះឯងក៏កើតមានសេចក្តីបៀតเบียนជាខ្លាំងទាស់នឹងពួកជំនុំនៅក្រុងយេរូសាឡិមហើយពួកជំនុំត្រូវខ្ចាត់ខ្ចាយទៅនៅតែពីះក្នុងស្រុកយូដានិងស្រុកសាម៉ារីលើកតែពួកសាវកចិញ្ច។លោកសូលជាមេលពួកបៀតเบียนក្រុមជំនុំរួមទាំងការកាត់ទោសប្រហារជីវិតលោកស្ទេផានដែរនៅពេលដែលប្រហារជីវិតលោកស្ទេផានលោកសូលឃើញស្ទេផានសំលឹងមើលទៅស្ថានសួគ៌ រួចប្រាប់គេឯងថាលោកបានឃើញព្រះរាជបុត្រាគង់នៅខាងស្ដាំនៃព្រះបបិតាតែលោកសុលខំសម្លឹងមើលទៅលើមេដែរតែមិនឃើញមានអ្វីទេប៉ុន្តែក្រោយមកទៀតលោកបានឃើញអង្គមួយដូចជាលោកស្ទេផានបានឃើញដែរលោកស្ទេផានគឺជាមនុស្សម្នាក់ដែលជួយឲ្យលោកសុលឲ្យស្គាល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទដោយឡែកនៅពេលដែលលោកធ្វើដំណើរទៅទីក្រុងដាម៉ាសដើម្បីនឹងធ្វើទុកបុកម្នេញដល់ក្រុមជំនុំ នៅពេលនេះលោកសอลគឺជាមេលើពួកអ្នកបៀតបៀនដល់ក្រុមជំនុំរបស់ព្រះយេស៊ូវការបៀតបៀនមួយនេះគឺធ្វើឲ្យពួកអ្នកដែលជឿដល់ព្រះអង្គម្ចាស់យេស៊ូវបែកខ្ញែកគ្នារត់ទៅនៅគ្រប់ទីទីតាមពិតទៅការបៀតបៀននេះបានដាលឲ្យមានប្រយោជន៍សម្រាប់ក្រុមជំនុំឲ្យបានប្រសើរទៅវិញនោះទេបើសិនណាជាគ្មានការបៀតបៀនដែលដឹកនាំដែលលោកសอลពីស្រុកតាសើសទីនោះពួកក្រុមជំនុំនៅក្រុងយេរូសាឡិមច្បាស់ជាស្ងប់ស្ងាត់នៅទីនោះជារៀងរហូតហើយ ស្រុកយូដាហើយនឹងស្រុកសាម៉ារីគឺជាភូមិសាស្រ្តដែលព្រះអម្ចាស់យេស៊ូវបងគប់ឲ្យសាវករបស់ទ្រង់ចេញទៅផ្សព្វផ្សាយដំណឹងល្អបន្ទាប់ពីរៀបរយពួកជំនុំនៅក្នុងទីក្រុងយេរូសាឡិមហើយស្រុកយូដាតាំងនៅចំវិញទីក្រុងយេរូសាឡិមហើយស្រុកសាម៉ារីវិញគឺស្ថិតនៅខាងជើងទីក្រុងនេះព្រះគម្ពីរកិច្ចការជំពូក8ខ2រីឯខ្ម៉ោចស្ទីហ្វាននោះមានពួកមនុស្សខ្លះដែលកောက်ខ្លាចដល់ព្រះបាននាំយកទៅកាប់ព្រមទាំងយំសោកនឹងគាត់ជាខ្លាំងផង ខកគម្ពីរខាងលើកតំងជាមួយនឹងការបញ្ចុះសពគ្រិបបរិស័ទគ្រិបបរិស័ទក្លាសួរថាតើសពគ្រិបបរិស័ទអាចយកទៅបូជាបានដែរឬទេនៅក្នុងព្រះគម្ពីរมันមានការហាមប្រាមថាមិនឲ្យយកសពគ្រិបបរិស័ទទៅបូជានោះទេការយកសពគ្រិបបរិស័ទទៅបូជាมันធ្វើឲ្យគាត់បាត់បង់សេចក្តីសង្ឃ្រឹះអ្វីដែរហើយការបញ្ចុះសពគ្រិបបរិស័ទគឺប្រៀបឧបមាដូចជាយកក្របឈើអ្វីមួយទៅកប់នៅក្នុងដីរងចាំដល់ថ្ងៃរស់ពីស្លាប់ឡើងវិញដែរ ល <Sess> ោកសាវៈពលបានបញ្ជាក់អំពីដំណាលនេះនៅក្នុងព្រះកម្ពីថៃសាលូនិកខ្សែទី1ចម្ពុះ4ថារូបកាយពុករលួយរបស់គ្រិស្តបរិស័ទត្រូវដោះឡើងវិញដូចជាក្រពើពូចសូមបានអាននៅក្នុងព្រះកម្ពីកូរិនថូខ្សែទី1ចម្ពុះ15ការបញ្ចោសសពគ្រិស្តបរិស័ទនៅក្នុងភ្នោគឺជាទីបន្ទាល់ដែលលោកអ្នកបញ្ជាក់ប្រាប់ដល់មនុស្សលោកថារូបកាយនេះមិនមែនរលាយនោះទេគឺគ្រាន់តែយោគទៅបញ្ចោសនៅក្នុងភ្នោរងចាំដល់ថ្ងៃនោះឡើងវិញតែប៉ុណ្ណោះ រូបកាយរបស់លោកស្ទេផានមានលក្ខណៈត្រុតទ្រោមយ៉ាងខ្លាំងពីព្រោះគេសម្ລັບលោកដោយគប់នឹងដុំថ្មប្រលឹងរបស់លោកស្ទេផានបានទៅនៅចំពោះប្រវត្តិមានរបស់ព្រះគ្រីស្ទដែលរងចាំរូបកាយរបស់លោករស់ឡើងវិញនៅថ្ងៃដែលព្រះអង្គម្ចាស់ទ្រង់យាងត្រឡប់មកតាំងរាជរបស់ទ្រង់ព្រះគម្ពីរគរិនថូខ្សែទី1ចម្ពោះ15ខ42ដល់ខ44បានចែងថាសេចក្តីដែលមនុស្សស្លាប់បានរស់ឡើងវិញនោះក៏បែបដូច្នោះដែរ គេបានកាប់ទៅជារូបកាយដែលពុករលួយតែរស់ឡើងវិញជារូបកាយមិនចេះពុករលួយឡើយបានកាប់ទៅទាំងមានសេចក្តីអាប់អោនតែរស់ឡើងវិញទាំងមានសិរីល្អបានកាប់ទៅទាំងមានសេចក្តីកំសោយតែរស់ឡើងវិញទាំងមានព្រះជេស្តាបានកាប់ទៅជារូបកាយខាងសាច់ឈាមតែរស់ឡើងជារូបកាយខាងវិញ្ញាណវិញបើមានរូបកាយខាងសាច់ឈាមនោះក៏មានរូបកាយខាងវិញ្ញាណដែរការបូជា subscribe បរិស័ទ ม <mân> ันគាំទ្រសេចក្តីពិតដែរសវៈពលបានបញ្ជាក់ខាងលើនេះទេគ្រិបបរិស័ទគូតែបញ្ចោះសពវិញពីព្រោះរូបកាយនេះมันស្លាប់ជារៀងរហូតទេគឺត្រូវនោះឡើងវិញនៅពេលដែលព្រះអង្គម្ចាស់យេស៊ូទ្រង់យាងត្រឡប់មកតាំងរីករបស់ទ្រង់ អ្នក class សុថាបដីឥឡូវនេះចង់ទៀតតើមានដីឯណាយកទៅធ្វើជាភ្នោបញ្ចុះសពគ្រិះបោរិស័ពបានផែនដីនៅទលំទលីណាស់អស់លោកអ្នកក៏មានខ្មោចរាប់កោតអ្នកដែលគេបញ្ចុះនៅក្នុងភ្នោសពថ្ងៃដីដែលនៅមានកន្លែងទលីលមុំសម្រាប់បញ្ចុះសពគ្រិះបោរិស័ពដែរនៅក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ3ឯសូលបានធ្វើទុកដល់ពួកជំនុំខ្លាំងណាស់ដោយចូលគ្រប់តែផ្ទះចាប់ទៀញអុសទាំងប្រុសទាំងស្រីបញ្ជូនទៅដាក់គុក បារោស់វ័យខ្មែងរូបនេះមានសក្តិដោយឧស្សាហ៍ណាស់ដូច្នែបានជាក្រោយពីលោកបានទទួលជឿដល់ព្រះអង្ម្ចាស់យេស៊ូគ្រីស្ទបានបញ្ជាក់ថាខាងឯសក្តិដោយឧស្សាហ៍នោះខ្ញុំជាអ្នកដែលបានធ្វើទុកបៀតបៀនដល់ពួកជំនុំនៅក្នុងព្រះគម្ពីរភីលីពជំពូក3ខ6ព្រះគម្ពីរកិច្ចការជំពូក8ខ4បានចែងថាចំណែកអស់អ្នកដែលត្រូវខ្ចាត់ខ្ចាយនោះគេដើរចុះឡើងទាំងផ្សាយដំណឹងល្អគឺជាព្រះបន្ទូល ការកនៅនៅក្នុងខកគម្ពីខាងលើនឹងមិនអាចសម្រេចបានទេបើសិនណាជាគ្មានការបៀតបៀនដល់ធម៌នេះការបៀតបៀនពីសំណាក់អ្នកក្រៅនឹងធ្វើឲ្យក្រុមជំនុំរបស់ព្រះជាម្ចាស់រត់តែមានផលការណឡើយដូច្នេះហើយបានជាលោកសវៈពលកត់ចំណាំកំពុងដែលលោកជាប់នៅក្នុងមន្តីឃុំខាំងថាបងប្អូនអើយខ្ញុំចង់ឲ្យអ្នករាល់គ្នាដឹងថាការទាំងប៉ុន្មានដែលកាត់ឡាងដល់ខ្ញុំ នោះបានប្រែទៅជាចម្រើនដល់ដំណឹងល្អវិញនៅក្នុងព្រះគម្ពីរ ფილი បជំពូក1ខ12អញ្ចឹងខ្ញុំជឿយ៉ាងពិតប្រាកដថាក្រុមជំនុំរបស់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទមិនដែលត្រូវវិនិច្ឆ័យបាត់បង់ដោយសារអតិពុលឬដោយសារកំឡាំងនៃការបៀតបៀនពីសម្ណែអ្នកក្រៅឡើយ ក្រុមជំនុំរបស់ព្រះអង្ម្ចាស់យេស៊ូវអាចរលំរលាយទៅបានគឺដោយសារតែមនុស្សដែលបន្លំខ្លួនធ្វើជាអ្នកជឿដល់ព្រះអង្ម្ចាស់យេស៊ូវមកបំផ្លាញកិច្ចការរបស់ព្រះអង្គពីផ្ទៃក្នុងចេញទៅខាងក្រៅតែប៉ុណ្ណោះឯងឥឡូវនេះយើងនឹងពិចារណាអំពីលោកភីលីបធ្វើទីបន្ទាល់ក្រោយស្ទេផានទទួលមរណភាពខាងនេះយើងនឹងឃើញអំពីកិច្ចការរបស់អ្នកចាស់ទុំមួយរូបទៀតលោកគឺជាអ្នកចាស់ទុំនៅទីក្រុងយេរូសាឡិម ព្រះអម្ចាស់បានប្រោសលោកឲ្យធ្វើកិច្ចការមួយដល់ថ្លៃថ្លាជាទីបំផុតព្រះគម្ពីរកិច្ចការជំពូក8ខ5អៃហ្វីលីបគាត់ចោះទៅអៃទីក្រុងមួយនៅស្រុកសាម៉ារីប្រាប់គេពីព្រះគ្រីស្ទព្រះអម្ចាស់យេស៊ូគ្រីស្ទបានគប់រួចមកហើយថាពួកសាវកត្រូវចេញទៅផ្សាយដំណឹងល្អនៅស្រុកយូដានិងស្រុកសាម៉ារីឥឡូវដល់ពេលដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រូវហូរទៅដល់ស្រុកសាម៉ារីហើយនៅក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ6 ហើយបណ្ដាមនុស្សក៏ស្រោះចិត្តគ្នានឹងប្រុងស្ដាប់អស់ទាំងសេចក្តីដែរភីលីបនិយាយដោយគេលើហើយឃើញទីសម្គាល់ដែលគាត់ធ្វើលោកស្ទេផានមានអំណោយទានអាចធ្វើទីសម្គាល់បានឥឡូវនេះយើងឃើញថាលោកភីលីបក៏មានអំណោយទានធ្វើទីសម្គាល់នេះដែរប៉ុន្តែមនុស្សគ្រប់គ្នាមិនមានអំណោយទានដូចគ្នានោះទេនៅក្នុងអំណោយទាននេះគឺសម្រាប់អ្នកដែលទទួលភិរៈន้อมព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅដល់ចុងបំផុតនៃផែនដី អំណោទាននេះត្រូវបញ្ចប់ត្រឹមពេលដែលសាវកចំនួនទី1បានទៅនៅជាមួយនឹងព្រះអង្គអស់ហើយនៅក្នុងព្រះគម្ពីរបានសរសេរជាលិខិតអសដ៏ថាព្រះជាម្ចាស់មិនប្រើរពីសមគលប្រភេទនោះទេសប្ដថ្ងៃនេះព្រះជាម្ចាស់កំណត់ឲ្យដឹងថាមនុស្សណាជាមនុស្សដែលមកពីព្រះអង្គគឺជាមនុស្សដែលកាន់តាមសេចក្តីបង្រៀននិងគោលលទ្ធិត្រឹមត្រូវរបស់ពួកសាវកពោលគឺមិនមែនជាអ្នកដែលធ្វើទីសមគលឡើយ ប្រកំពីកិច្ចការចំពោះ8ខ7ដល់ខ8ព្រោះមានអរិយអាសោជដែលបានចូលមនុស្សជាច្រើនវាស្រែកឡើងជាខ្លាំងរួចចេញមកក៏មានមនុស្សស្លាប់ដៃស្លាប់ជើងនិងមនុស្សខ្វិនជាច្រើនបានជាដែរហើយនៅទីក្រុងនោះគេមានសេចក្តីអំណរជាខ្លាំងដំណឹងល្អបានហូរទៅដល់ស្រុកសាម៉ារីហើយនៅស្រុកសាម៉ារីអ្នកស្រុកទទួលដំណឹងល្អយ៉ាងរីករាយជាទីបំផុតដំណឹងល្អចាប់ផ្ដើមលូតលាស់យ៉ាងឆាប់នៅក្នុងស្រុកសាម៉ារី ដោយសារការលូតលាស់លឿនហួសប្រមាណយ៉ាងដូច្នោះហើយបានជាមនុស្សជាតិច្រើនតែទទួលដំណឹងល្អនៅក្នុងស្រកសាម៉ារីមិនមែនជាអ្នកដែលជឿដល់ព្រះអង្ម្ចាស់យេស៊ូវពិតប្រាកដនោះឡើយប ੰდა ជនទាំងនោះគ្រាន់តែយល់ថាគេចង់មានសក្តីជំនឿតែគេមិនមានជំនឿពិតប្រាកដឡើយរឿងរបស់បារមម្នាក់ដែលកើតឡើងនៅក្នុងអ ઠવા តកាន់ក្រោមគឺជាឧទាហរណ៍ស្រាប់អំពីក្រុមជំនុំនៅស្រកសាម៉ារី យ <cin> <and true> ើងនឹងពិចារណាអំពីដំណើររឿងលោកស៊ីម៉ូនដែលជាមេថ្មុកនៅក្នុងព្រះគម្ពីរកិច្ចការចំពោះ8ខ9រីឯនៅក្រុងនោះមានមនុស្សម្នាក់ឈ្មោះស៊ីម៉ូនជាអ្នកដែលពីដើមនាំឲ្យសាសតាមារីភាន់ច្រងដោយវិធីមុនអាគមរបស់ខ្លួនទាំងប្រកាសខ្លួនថាជាអ្នកធម៌ណាមួយលោកស៊ីម៉ូនដែលជាមេថ្មុកបានប្រកាសខ្លួនគាត់ថាជាអ្នកធម៌មួយបច្ចុប្បន្ននេះមានលោកស៊ីម៉ូនមេថ្មុកជាច្រើនណាស់ ដែលបន្លំខ្លួនចូលមកក្នុងក្រុមជំនុំរបស់ព្រះជាម្ចាស់មានជនដែលប្រកាសថាខ្លួនជាអ្នកដែលអាចប្រោះជំនួយរួចហើយដល់ឃើញមានមនុស្សជានោះគេនិយាយយ៉ាងបន្ទាបខ្លួនថារឿងនេះមិនមែនជារឿងរបស់គេទេគឺជារឿងរបស់ព្រះជាម្ចាស់ប៉ុន្តែនៅក្នុងចុងកន្ទុយពាក្យរបស់គេគេថាអកុសលដល់ព្រះអង្គដែលប្រទានអំណោយទាននេះមកដល់ខ្ញុំវិញអស់លោកអ្នកការអួតអាងបែបនេះបណ្ដាលមកពីការបន្ទាបខ្លួនខ្លែងខ្លាយនៃមនុស្សទាំងអស់នោះ លោកស៊ីម៉ូនជាមេថ្មបបានប្រកាសថាខ្លួនជាអ្នកធំណាមួយនៅក្នុងព្រះកម្ពីកាចំពុ8ខ10ដល់ខ11មនុស្សទាំងឡាយចាប់តាំងពីអ្នកទូចរហូតដល់អ្នកធំក៏ប្រងប្រង់ស្ដាប់គាត់ទាំងអស់គ្នាដោយថាអ្នកនេះពិតជាទូប្រើចេស្តានៃព្រះដ៏ធំហើយគេប្រងស្ដាប់គាត់ពីព្រោះគាត់នោមឲ្យផន់ជាយូរមកហើយដោយមុនអាគមរបស់គាត់ពួកបណ្ណាជនខ្លាចស៊ីម៉ូនណាអស់លោកអ្នកពីព្រោះតែគាត់ជាមេថ្មប ជួនកាលគេហៅគាត់ថាជាព្រះណាមួយផងហើយនៅសប្តាហ៍ថ្ងៃនេះក៏មានមនុស្សប្រភេទយ៉ាងដូច្នោះដែរសូមអោះលោកអ្នកបងប្អូនកុំឲ្យខ្លាចដល់មនុស្សដែលមានមុនអាគមយ៉ាងដូច្នោះឡើយបើអោះលោកអ្នកជឿដល់ព្រះអង្ម្ចាស់យេស៊ូវហើយនោះព្រះជាស្តាររបស់ព្រះអង្ម្ចាស់យេស៊ូវនិងព្រះបន្ទូលរបស់ទ្រង់គឺមានអំណាចខ្លាំងជាងមេធ្មប់ណានាទាំងអស់អ្នកស្រុកសាម៉ារីមើលតែស៊ីម៉ូនដែលជាមេធ្មប់គេបានគិតពិចារណាអំពីអំណាចរបស់ព្រះជាម្ចាស់ឡើយ នៅក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ12តែកាលមនុស្សទាំងអស់បានជឿតាមភីលីបដែលគាត់ប្រាប់ដំណឹងល្អពីนครនៃព្រះហើយពីព្រះនាមព្រះយេស៊ូវគ្រីស្ទវិញនោះគេក៏ទទួលបន់ជ្រមុជទឹកទាំងប្រុសទាំងស្រីនៅពេលដែលលោកភីលីបសព្វផ្សាយដំណឹងល្អរបស់ព្រះយេស៊ូវនៅក្នុងស្រុកសាម៉ារីគឺមានមនុស្សទាំងស្រីទាំងប្រុសប្រមជឿដល់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទស៊ីម៉ូនដែលជាមេធំមកប្រាប់លោកភីលីបថាលោកក៏ជឿលើព្រះយេស៊ូវដែរ តាមពិតស៊ីម៉ូនជាមេធំក្រាន់តែជាអ្នកដែលចង់ជឿដល់ព្រះយេស៊ូវទេនៅត្រង់កន្លែងនេះដូច្នេះអ្នកស្រុកសាម៉ារីនាំគ្នាជឿដល់ព្រះអង្គម្ចាស់យេស៊ូវទាំងពងទាំងពងហើយលោកស៊ីម៉ូនគ្មានផ្លូវជ្រើសរើសដូច្នេះត្រូវតែចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសដែរនៅក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ13ហើយស៊ីម៉ូននោះក៏ជឿដែរលោកគាត់ទទួលបន់ជ្រុំមុខរួចហើយ មនុស្សក៏នៅជាប់នឹងហ្វីលីបជាដរាបទៅហើយគាត់កាត់មានសេចក្តីអស់ចារដោយបានឃើញទីសំគាល់នៃការរឹតបារមីជាធំដែលកើតមកដោយសារតែលោកស៊ីម៉ូនជាអ្នកមានគេឈ្មោះនៅក្នុងស្រុកសាម៉ារីគាត់បានទៅទួលបន់ជ្រមុជទឹកហើយរាប់អានលោកហ្វីលីបយ៉ាងជិតស្និទ្ធមនុស្សដែលជា mật ភៈរបស់អ្នកដឹកនាំគ្រិស្តបរិស័ទតើអ្នកណាមួយដែលមិនយល់ថាគាត់ជាកូនរបស់ព្រះតាមពិតស៊ីម៉ូនជាមេធម៌មិនបានជឿដល់ព្រះអម្ចាស់យេស៊ូវទេ គាត់ក្រាន់តែរួមដំណើរជាមួយនឹងពួកអ្នកជឿប៉ុន្តែជីវិតរបស់គាត់ផ្ទាល់មិនបានកើតជាថ្មីឡើយចម្ពោះសាធារណជនគេយល់ថាលោកស៊ីម៉ូនជាមេថ្មបបានរួចពីបាបហើយតាមពិតទៅនឹងចម្ពោះប្រណេតរបស់ព្រះជាម្ចាស់វិញគឺស៊ីម៉ូនជាមេថ្មបមិនទាន់បានរួចពីអំពើបាបនៅឡើយទេលោកស៊ីម៉ូនជាមេថ្មបបានទៅទួលបនជម្រុញទឹកដោយទឹកម៉ែន ប៉ុន្តែมันបានជ្រុំមួយទឹកដើម្បីឲ្យព្រះយេស៊ូវញែកគាត់ដាក់នៅក្នុងក្រមជំនុំរបស់ទ្រុងដោយព្រះវិញ្ញាណបរិសុទ្ធឡើងបច្ចុប្បន្ននេះមានមនុស្សជាច្រើនណាស់ដែលមានអត្តចរិកម្មដូចជាលោកស៊ីម៉ូនដែលជាមេថ្មដូចណេះហើយបានជាលោកសាវកពលបង្កប់ដល់ក្រមជំនុំនៅក្នុងព្រះកម្ពីកូរិនថូខ្សែទី2ចំពុក13ខ5ថាចូលអ្នករាល់គ្នាពិចារណាខ្លួនឯងមើលតើស្ថិតនៅក្នុងសេចក្តីជំនឿឬទេ យើងចាំបាច់ត្រូវតែពិចារណាមើលខ្លួនឯងក្រែងលោយើងគ្រាន់តែមានចិត្តចង់ជឿដល់ព្រះយេស៊ូវតែมันបានជឿដល់ព្រះអង្ម្ចាស់យេស៊ូវជាព្រះអង្គសង្គ្រោះពិតប្រាកដឡើងលោកស៊ីម៉ូនដែលជាเมធ្មប់បានធ្លាក់ចូលទៅក្នុងជ្រေါនេះហើយពីព្រោះគាត់ចិត្តថាគាត់ចង់ជឿដល់ព្រះអង្ម្ចាស់យេស៊ូវព្រមទាំងសូមឲ្យគេជ្រមុជទឹកឲគាត់ផងតាមពិតទៅលោកស៊ីម៉ូនដែលជាเมធ្មប់មិនមានជំនឿអ្វីបន្តិចបន្តួចណាលើព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទឡើយ នៅក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ14ដល់ខ16កាលពួកសាវកនៅក្រុងយេរូសាឡិមបានឮថាស្រុកសាមារីទទួលព្រះបន្ទូលហើយនោះគេຈັດពេត្រុសនិងយ៉ូហានឲ្យទៅឯពួកអ្នកនោះលុះអ្នកទាំងពីរបានចុះទៅដល់ហើយនោះក៏អธิษฐานឲ្យគេប្រយោជន៍ឲ្យគេបានទទួលព្រះវិញ្ញាណបរិសុទ្ធត្បិតព្រះវិញ្ញាណមិនទាន់ចុះមកសម្ឋិតលើពួកគេណាមួយនៅឡើយ គេក្រាន់តែបានទៅទួលបន់ជុំមួយទឹកដោយនៅព្រះនាមព្រះអង្ម្ចាស់យេស៊ូវប៉ុណ្ណោះនៅពេលដែលពួកសាវកលើដំណឹងថាមនុស្សនៅស្រុកសាមារីព្រះវិញ្ញាណកំពុងតែដាស់តឿនដល់អ្នកដែលនៅទីនោះនោះពួកគេក៏ຈັດបញ្ជូនលោកពេត្រុសហើយនឹងលោកយ៉ូហានដើម្បីទៅពិនិត្យមើលរឿងដោយផ្ទាល់ភ្នែកលោកទាំងពីរទៅដល់លោកឃើញថាមនុស្សនៅទីនោះក្រាន់តែយល់ថាខ្លួនឯងជាអ្នកជឿប៉ុន្តែជីវិតរបស់ពួកគេมันទាន់កើតជាថ្មីនៅឡើយទេ។ម្យ៉ាងវិញទៀត គេក៏មិនទាន់ទទួលបាននៃការជ្រមុជចូលទៅក្នុងរូបកាយរបស់ព្រះអង្ម្ចាស់យេស៊ូវដោយព្រះវិញ្ញាណបរិសុទ្ធដែរអ្នកនៅស្រុកសាមារីមិនទាន់បានរួចពីអំពើបាបនៅឡើយសម្បក់ក្រៅនៃអ្នកស្រុកសាមារីមើលទៅហាក់ដូចជាអ្នកដែលជឿដល់ព្រះអង្ម្ចាស់យេស៊ូវតែខាងក្នុងចិត្តរបស់ពួកគេវិញគឺគេមិនទាន់ជឿដល់ព្រះនៅឡើយទេ ចឹកដេកខាងលើបញ្ជាក់ថាការជ្រមុជទឹកឬការធ្វើពិធីផ្សេងៗនៅក្នុងព្រះវិហារมันអាចនឹងធ្វើឲ្យសមាជិកនៃក្រុមជំនុំคลายត្រឡប់ទៅជាគ្រិស្តបរិស័ទបានទីដូចជាករណីលោកស៊ីម៉ូនដែលជាเมทมุกបាន punjol ជាឧទាហរណ៍ស្រាប់លោកស៊ីម៉ូនเมทมุกមិនដែលយកចិត្តទុកដាក់ជាមួយនឹងព្រះចេស្តារបស់ព្រះអម្ចាស់យេស៊ូទេគឺគាត់ចង់ប្រាម្មុនអាគមរបស់គាត់ដើម្បីអាចនឹងធ្វើការអស្ចារ្យឲ្យបានដូចជាពួកសាវកដែរ ន <inaudible> ៅក <waiplexable> <men> <-HHH> ្ន right <seniora> ុងព្រះគម្ពីរកិច្ចការជំពូក8ខ17ដូចនេះអ្នកទាំងពីរក៏ដាក់ដៃលើគេងហើយគេបានទទួលព្រះវិញ្ញាណបរិសុទ្ធដែរហេតុការដែលអ្នកស្រុកសាម៉ារីមិនទាន់បានទទួលសេចក្តីសង្គ្រោះអាចមកពីលោកភីលីបមិនទាន់ប្រាប់គេឲ្យអស់នៅអាចកំបាំងនៃដំណឹងល្អឬមួយក៏អាចជាលោកភីលីបប្រាប់អស់អាចសេចក្តីហើយតែអ្នកស្រុកមិនទទួលដំណឹងល្អនោះថាជារឿងពិតប្រកາດឡើយលោកលោកពេត្រុសនិងលោកយ៉ូហានចោះទៅទៅពួកអ្នកស្រុកសាម៉ារីភាកច្រើន បានទទួលជឿព្រះអម្ចាស់យេស៊ូវជាព្រះអង្គសង្គ្រោះរបស់ពួកគេចាប់ពីពេលនោះតើគឺព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបានយាងចូលទៅក្នុងមនុស្សម្នាក់ម្នាក់ដែលនៅក្នុងស្រុកនោះក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ18ដល់ខ19កាលស៊ីម៉ូនបានឃើញថាព្រះវិញ្ញាណបរិសុទ្ធបានមកសម្ធិទ្ធដោយពួកសាវកដាក់ដៃលើគេដូច្នោះនោះគាត់យកប្រាក់មកជូនដោយពាក្យថាសូមឲ្យខ្ញុំមានអំណាចនេះផងដើម្បីឲ្យខ្ញុំដាក់ដៃលើអ្នកណា អូនអ្នកនោះបានទទួលព្រះវិញ្ញាណបរិសុទ្ធដែរហេតុអ្វីបានជាលោកស៊ីម៉ូនជាមេធ្មប់ចង់បងលួយដើម្បីឲ្យបានអំណោយទានធ្វើទីសំគាល់លោកស៊ីម៉ូនចង់បងលួយពីព្រោះខ្លួនអាចនឹងលក់ទីសំគាល់នោះសម្រាប់ធ្វើជាមុខរបរចិញ្ចឹមជីវិតរបស់គាត់បានអ្នកដឹកនាំគ្រីស្ទបរិស័កឆ្លັບថ្ងៃនេះមានគុណិតដូចជាលោកស៊ីម៉ូនដែលជាមេធ្មប់យ៉ាងដូចណោះដែរគេខំបម្រើដល់ព្រះជាម្ចាស់មិនមែនដោយសារចង់ឲ្យមនុស្សដតីទៀតបានទទួលជឿព្រះអង្ម្ចាស់យេស៊ូវ គេព្រះអង្គសំគ្រោះព្រមទាំងរស់នៅនៅក្នុងភៀបសច្ចរិតយុទ្ធធរតាមសេចក្តីបង្រៀនរបស់ព្រះអង្គទេគឺគេចង់ប្រៅក្រុមជំនុំរបស់ព្រះជាម្ចាស់ដើម្បីទីញយកប្រយោជន៍ផ្ដល់ខ្លួនវិញគេជឿថាការណាគេមានក្រុមជំនុំធំល្មមហើយគេអាចនឹង lookup ក្រុមជំនុំយកជាកំរៃចិញ្ចឹមគ្រួសាររបស់គេឲ្យរស់នៅស្រួលលោកស៊ីម៉ូនដែលជាเมថ្មុកមានភ្នែកតែមួយយ៉ាងគត់គឺសំឡឹងមើលលុយនៅក្នុងសេចក្តីជំនឿលើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទ ជនណាដែលមានលក្ខណៈដូចជាលោកស៊ីម៉ូនដែលជាមេភូមិពត្តជាជនដែលចូលមកបង្កប់ខ្លួនដើម្បីបំផ្លាញនៅព្រះរាជកិច្ចការរបស់ព្រះជាម្ចាស់នៅក្នុងក្រមជំនុំហើយការបៀតបៀនពីសំណាក់អ្នកក្រៅມັນអាចនឹងបំផ្លាញដល់ក្រមជំនុំឲ្យបានលឿនដូចជាសត្រូវដែលចូលមកបង្កប់ខ្លួននៅក្នុងផ្ទៃក្នុងឲ្យបំផ្លាញកិច្ចការពីខាងក្នុងចេញទៅក្រៅនោះទេដូច្នេះ អ្នកដែលអះអាងថាខ្លួនជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូវតែមិនរស់នៅក្នុងភ ীপ សិទ្ធិរតតាមច្បាប់របស់ព្រះជាម្ចាស់ប្រកាសជាត្រូវរលំរលាយពិតជាមិនខានអ្នកទាំងនោះមិនមែនជាអ្នកជឿដល់ព្រះជាម្ចាស់ទេបូលគឺបាសនាសជាគេជឿដល់ព្រះអង្គគេនឹងមិនប្រព្រឹត្តអំពើណាដែលធ្វើឲ្យខូចខាតដល់ព្រះកិត្តនាមរបស់ព្រះអម្ចាស់យេស៊ូវគ្រីស្ទព្រមទាំងខូចខាតដល់ក្រុមជំនុំរបស់ព្រះអង្គឡើយរឿងនេះគឺជារឿងដែលក្រុមជំនុំពិតប្រាកដរបស់ព្រះអម្ចាស់យេស៊ូវត្រូវតែប្រឈមមុខជារៀងរាល់ថ្ងៃ ចំណែកការចាប់ព្រះអង្គម្ចាស់យេស៊ូវក៏ដូច្នោះដែរអ្នកក្រៅมันអាចវាយលុកចូលមកចាប់ព្រះអង្គបានឡើយសាសរបស់ទ្រង់ព្រមទាំងអ្នកដែលអះអាងថាជាសិស្សរបស់ព្រះអង្គគឺជាអ្នកដែលបញ្ជូនព្រះអង្គឲ្យទៅពួកតិហ៊ានរ៉ូមដើម្បីនឹងធ្វើកុតទ្រង់នៅលើឈើឆ្កាងបច្ចុប្បន្ននេះដូចគ្នាអ្នកដែលអះអាងថាខ្លួនជាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវតែជីវិតគេបន្តរស់នៅក្នុងជីវិតដែលស្មុកក្រោកគឺជាអ្នកដែលបំផ្លាញដល់ក្រមជំនុំរបស់ព្រះអង្គនៅសម័យបច្ចុប្បន្ននេះ ក៏ដូចជាអ្នកដែលបំលែងព្រះអង្គម្ចាស់យេស៊ូវកាលពី2000ឆ្នាំកន្លងទៅដែរគ្រូកុងវិលដែរស្រឡាញ់ព្រះជាម្ចាស់ពិតប្រកបគឺស្គាល់មនុស្សដែលចង់បំលែងក្រុមជំនុំរបស់ព្រះអង្គម្ចាស់យេស៊ូវសពថ្ងៃនេះដែរព្រះកំពីកិច្ចការជំពូក8ខ20គត់ដល់ខ21តែពេលត្រុសឆ្លាយថាចូលឲ្យប្រាក់អ្នកវិនិច្ឆ័យទៅជាមួយនឹងអ្នកចុះព្រោះអ្នកស្មានថានឹងយកប្រាក់មកទិញអំណោយទានរបស់ព្រះបានដូចនេះ អ្នកគ្មានភាកគ្មានចំណែកក្នុងការនេះឡើយព្រោះចិត្តអ្នកមិនស្មោះត្រង់ចំពោះព្រះទីខគម្ពីរខាងលើបញ្ជាក់យ៉ាងច្បាស់ថាស៊ីម៉ូនជាមេថ្មនោះមិនមែនជាអ្នកដែលជឿដល់ព្រះអម្ចាស់យេស៊ូឡើយស៊ីម៉ូនពេត្រុសបានបន្ទោសដល់ស៊ីម៉ូនជាមេថ្មថាចិត្តរបស់អ្នកនោះមិនស្មោះត្រង់ជាមួយនឹងព្រះទីលោកស៊ីម៉ូនមេថ្មមិនមែនជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូឡើយគឺគ្រាន់តែជាអ្នកបន្លំធ្វើជាអ្នកជឿមកបង្កប់នៅក្នុងក្រុមជំនុំរបស់ព្រះយេស៊ូតែប៉ុណ្ណោះ វត្ថុបំណងធំដែលស៊ីម៉ូនមេតធូបបង្កប់ខ្លួនធ្វើជាអ្នកជឿគឺគាត់ចង់បានប្រាក់ការស្វែងរកលៀបសការៈជាកត្តាញ៉ាំងឲ្យលោកស៊ីម៉ូនជាមេតធូបមកបង្កប់ខ្លួននៅក្នុងក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូវព្រះគម្ពីរកិច្ចការជំពូក8ខ22ដល់ខ23ដូច្នេះចូលប្រាយចិត្តជិញពីសេចក្តីអក្រក់នេះចោះឲ្យសោមអងវដល់ព្រះអម្ចាស់វិញក្រែងទ្រង់នឹងអត់ទោសដល់គុណិតក្នុងចិត្តអ្នកបាន បាត់ខ្ញុំយល់ឃើញថាអ្នកនៅក្នុងសេចក្តីជូនលវិញហើយក៏ជាប់ដោយចំណងនៃសេចក្តីទុច្ចរិតផងតើមានពីណាដែលធ្ងន់ធ្ងរជាងពីះដែលលោកស៊ីម៉ូនបេត្រុសបន្ទោសដល់ស៊ីម៉ូនដែលជាមេធំនេះដែរឬទេព្រះគម្ពីរកិច្ចការចំពោះ8ខ24ស៊ីម៉ូនឆ្លើយថាសូមលោកជួយអងវរដល់ព្រះអម្ចាស់ឲ្យខ្ញុំផងដើម្បីក៏ឲ្យមានការអ្វីមួយដោយលោកមានប្រសាសនោះបានកើតមកដល់ខ្ញុំឡើយ លូនលឹបពីបន្ទោសរបស់លោកស៊ីម៉ូនពេត្រុសហើយលោកស៊ីម៉ូនមេថ្មបមិនបានសូមឲ្យលោកស៊ីម៉ូនពេត្រុសនាំលោកឲ្យជឿដល់ព្រះអង្គម្ចាស់យេស៊ូជាព្រះអង្គសង្គ្រោះឡើយគឺស៊ីម៉ូនមេថ្មបរូបនេះគ្រាន់តែសូមកុំឲ្យហេតុការអាក្រក់នោះកើតឡើងដល់ជីវិតរបស់លោកតែប៉ុណ្ណោះយើងមិនដឹងថាគាត់បានជឿដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទឬមួយក៏យ៉ាងណានោះទេនៅក្នុងព្រះគម្ពីរកិច្ចការជំពូក8ខ25 ការណែនាំទាំងពីរបានប្រឹងធ្វើបន្តលអស់ពីចិត្តហើយប្រាប់ព្រះអង្គម្ចាស់រួចហើយនោះក៏ត្រឡប់ទៅឯក្រុងយេរូសាឡិមវិញទាំងប្រកាសប្រាប់ដំណឹងល្អនៅក្នុងភូមិរបស់សាស្រ្តាមរីជាច្រើនតាមផ្លូវរៀងទៅដំណឹងល្អរបស់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទចាប់ផ្ដើមពីទីក្រុងយេរូសាឡិមហូតទៅដល់ចុងបបញ្ចប់នៃផែនដី ពួកសាវកនាំគ្នារៀបរយក្រុមជំនុំនៅក្នុងទីក្រុងយេរូសាឡិមរួចមកទៀតមានការបៀតបៀនដែលបណ្ដាលឲ្យក្រុមជំនុំរបស់ព្រះអង្គបានបែកខ្ញែកទៅដល់ស្រុកសាម៉ារីស្រុកអាន់ទិយូកស្រុកអេផេសូស្រុកអលិចសាន់ដ្រៀរួចហើយបានទៅដល់ទីក្រុងរ៉ូមដល់ថ្ងៃមិនមានវជ្ជមណ្ឌលណាមួយដែលរាប់ថាជាភូមិសាសន៍រួមរបស់ក្រុមជំនុំនោះទេក្រុមជំនុំរបស់ព្រះអង្គបានរីកស្រាយទៅដល់ទីបញ្ចប់នៃផែនដី ដោយដែលព្រះអម្ចាស់យេស៊ូវបានបង្គាប់យើងត្រូវអธิស្ឋានសូមឲ្យព្រះបន្ទូលរបស់ព្រះអង្គកាន់តែកើនឡើងជាងសម័យសពថ្ងៃនេះខ្ញុំជឿជាក់ថាมัทธิวជយ1ដែលអាចធ្វើឲ្យដំណឹងល្អអាចរីកចម្រើនលូតលាស់កាន់តែលឿនគឺតាមរយៈកម្មវិធីវទ្យុដូច្នេះហើយបានជាខ្ញុំសម្រេចចិត្តធ្វើការផ្សព្វផ្សាយដំណឹងល្អតាមវទ្យុទោះបីជាមានការលំបាកនិងត任តតែងខ្លះខ្លះយ៉ាងណាក៏ដោយឥឡូវនេះយើងនឹងបន្តពិចារណាអំពីលោកភីលីបនិងសាសអេធីសយូ2មួយរូប នៅក្នុងចម្ពុះ8ចម្ពុះ9និងចម្ពុះ10យើងឃើញមានមនុស្ស3នាក់បានប្រាយចិត្តទទួលព្រះអង្គម្ចាស់យេស៊ូគ្រីស្ទការប្រាយចិត្តរបស់ជនទាំង3រូបនេះជាមេរៀនសំខាន់សម្រាប់យើងទាំងអស់គ្នានៅក្នុងចម្ពុះ8មានសាសអេធីទ្យូពី1រូបបានជឿដល់ព្រះអង្គម្ចាស់យេស៊ូសាសនេះគឺជាពូជពងរបស់លោកហាំនៅក្នុងចម្ពុះ9លោកសុលនៅស្រុកតាសឹសបានជឿដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទលោកសុលក៏ជាពូជពងរបស់លោកតាសឹម នៅក្នុងចម្ពុះ10យើងឃើញមានមនុស្សម្នាក់ទៀតគឺលោកកូនេលៀដែលជាមេតបធំរបស់កងរាជការរមលោកត្រូវជាពូជពងរបស់លោកតាយ៉ាផែតគ្រួសារមនុស្សលោកមានដើមកំណើតមកពីលោកណូអេដែលកូនរបស់លោកមាន3រូបគឺលោកហាំលោកសឹមនិងលោកយ៉ាផែតលោកទាំងនោះមានជីវិតរស់នៅសល់ក្រោយគ្រាមហាទឹកចជំនុនឥឡូវដំណឹងល្អរបស់ព្រះអង្គបានឈានដល់ពូចសាសទាំង3នៃមនុស្សលោកហើយនៅក្នុងករណីដែលមនុស្សទាំង3អ្នកខាងលើប្រែចិត្ត មានហេតុការណ៍បីយ៉ាងដែលបណ្ដាលឲ្យអ្នកទាំងនោះប្រមជាដល់ព្រះអង្ម្ចាស់យេស៊ូគ្រីស្ទទី១គឺកិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធទី២ព្រះបន្ទូលរបស់ព្រះទី៣មនុស្សដែលព្រះជាម្ចាស់ຈັດបញ្ជូនទៅប្រាប់ដំណឹងល្អដល់អ្នកទាំងនោះក្នុងព្រះគម្ពីរកិច្ចការចំពោះ8ខ26នោះទេវតាណៃព្រះអង្ម្ចាស់មានបន្ទូលទៅភីលីពថាចូលក្រោកឡើងទៅឯខាងត្បូងតាមផ្លូវដែលចុះពីក្រុងយេរូសាឡិម ទៅឯក្រុងកាសាដែលជាទីរ ਹਾ 우ស្ថានទៅស្រុកសាម៉ារីស្ថិតនៅខាងជើងទីក្រុងយេរូសាឡិមឥឡូវនេះព្រះជាម្ចាស់បានឲ្យលោកភីលីបធ្វើដំណើរទៅតំបន់កាសាដែលស្ថិតនៅខាងត្បូងទីក្រុងយេរូសាឡិមតាមបណ្ដោយឆ្នេរសមុទ្រមេឌីតេរ៉ាណេដែលផ្លូវនេះជាផ្លូវពាណិជ្ជកម្មតភ្ជាប់ទ្វីបអឺរ៉ុបនិងទ្វីបអាហ្វ្រិកលោកភីលីបផ្សព្វផ្សាយដំណឹងល្អទៅក្នុងស្រុកសាម៉ារីក៏មានមនុស្សជាច្រើនជឿដល់ព្រះជាម្ចាស់ប៉ុន្តែបន្ទាប់ពីលោកអធិបាយនៅទីនោះ ព្រះជិមាចាស់បានចាត់បាញ់ជូនលោកឲ្យទៅឯទីរ ਹਾਉ ស្ថានវិញហេតុអ្វីបានជាព្រះអង្គបញ្ជូនលោកភីលីបឲ្យទៅឯទីរ ਹਾਉ ស្ថានរឿងនេះយើងនឹងឃើញនៅពេលក្រោយទៀតបាទអស់លោកអ្នកយើងនឹងឆ្លេះការសិក្សាការព្រះគម្ពីរកិច្ចការត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះដោះជាព្រះបានប្រទានពរដល់ពេញបងប្អូនដល់អស់លោកអ្នកបងប្អូនគ្រប់ៗគ្នា សិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Dubai Bible Network ចាប់ផ្សាយតាមរយៈវិទ្យុ Cross FM 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនឹងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 995540និង069 995540 លោកអ្នកក៏អាចទាញយកតាមក ਿਹ ហតំព័រឬ mobile app familyfm.org ស <laughs> ូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរ ហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាシェនឹងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិមិត្តនិងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្ត Tiếp ផងដែរសូមអរគុណសូមព្រះប្រទានពរ